តសនាជូនជាទីមិត្តនៃរសៀលថ្ងៃទី11ខែកក្ដាឆ្នាំ2022សំដេចចៅហនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអញ្ជើញដឹកនាំមន្ត្រីជាន់ខ្ពស់រាជការធាបីបាល់គោរពវិញ្ញណក្ខន្ធអតីតនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ិនស៊ូអាបេនៅស្ថានទូតជប៉ុន សម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅរសៀលថ្ងៃទី11ខែកក្កដាឆ្នាំ2022នេះបានអញ្ជើញដឹកនាំមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលចូលគោរពវិញ្ញាណក្ខន្ធអតីតនាយករដ្ឋមន្ត្រីជប៉ុនលោក Abe Shinzo នៅស្ថានទូតជប៉ុនប្រចាំនៅកម្ពុជាលោក Abe Shinzo បានទទួលមរណភាពនៅរសៀលថ្ងៃទី8ខែកក្កដាឆ្នាំ2022បន្ទាប់ពីរងការបាញ់ប្រហារកំឡុងពេលថ្លែងសន្ទរកថាមួយនៅក្នុងទីក្រុងណារ៉ាភ្នាក់ងារលិចប្រទេស ព្រះលៀមព្រ្លៀមបន្ទាប់ពីទទួលដំណឹងពីមរណភាពរបស់លោកអាបេសម្តេចឯកឧត្តមហ៊ុនសែនកាលពីរសៀលថ្ងៃទី8ខែកក្កដាឆ្នាំ2022សម្តេចបានផ្ញើសារជូនលោកគីស៊ីដាហ្វូមីអូនាយករដ្ឋមន្ត្រីជប៉ុនដើម្បីរំលែកទុក្ខចំពោះមរណភាពរបស់លោកអាបេដែលទទួលមរណភាពនៅក្នុងវ័យ67ឆ្នាំ ក្នុងលិខិតរំលែកតក់ផ្ញើជូនលោកគីស៊ីដាហ្វូមីអូនាយករដ្ឋមន្ត្រីជប៉ុនដែលបណ្ដាញបព័ន្នហ្វ្រេសញូទទួលបានសម្តេចឌីជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាសម្តេចមានអារម្មណ៍រន្ធត់ចិត្តយ៉ាងខ្លាំងនឹងសោកសៅជប៉ុនពេកដែលទទួលបានបព័ន្នអំពីមរណភាពរបស់អាយ៉ាដាមអាបេសិនស៊ូអតីតនាយករដ្ឋមន្ត្រីជប៉ុនដែលសាតការធ្វើឃាតទាំងកណ្ដាលថ្ងៃ តាំងនាមរិទ្ធរដ្ឋភិបាលនឹងប្រជាជនកម្ពុជាសម្ដេចសូមសម្ដែងក្នុងការចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំបំផុតនឹងសម ան េចិត្តដ៏ជ្រាលជ្រៅជូនចំពោះអាយ៉ាដាំនិងតាមរយៈអាយ៉ាដាំជូនចំពោះគ្រួសារសពក៏ដូចជាប្រជាជនជប៉ុនចំពោះការបាត់បង់ដ៏ធំធេងនេះសម្ ան េចិត្តនឹងការបួងសួងរបស់យើងខ្ញុំស្ថិតនៅជាមួយអាយ៉ាដាំនិងប្រជាជនជប៉ុននៅក្នុងកលក្ខទេសៈដ៏សោកសៅនេះ។ អាយដាមអាបេសិនស៊ូដែលជារដ្ឋបរទេសជប៉ុនលេខធ្លុំមួយរូបដែលត្រូវបានគេទទួលស្គាល់ក្នុងលើកសរសើរយ៉ាងទូលំទូលាយចំពោះភាពជាអ្នកដឹកនាំប្រកបដោយសមត្ថភាពក្នុងការចម្រាញ់វัฒនភិបរបស់ជប៉ុននិងការចូលរួមចំណាយយ៉ាងសកម្មដល់សន្តិភាពសេដ្ឋកិច្ចនិងវិបលភាពនៅក្នុងតំបន់និងពិភពលោកទាំងមូលក្នុងនាមជាមិត្តល្អយូឡុងរបស់សម្ដេចក្នុងកម្ពុជាអាយដាមអាបេសិនស៊ូបានធ្វើការយ៉ាងជិតស្និទ្ធជាមួយសម្ដេចក្នុងការលើកកម្ពស់ទំនិញ ទំនាក់ទំនងទ្វេភាគីរវាងកម្ពុជានិងជប៉ុនបន្តតាមទៀតនៅក្នុងអាណត្តិជានាយរដ្ឋមន្ត្រីរបស់អាយ៉ាដាមក្នុងនោះរួមទាំងការលើកម្ពស់កិច្ចការប្រតិបត្តិការទ្វេភាគីឲ្យទៅជាដៃគូយុទ្ធសាស្ត្រកັບពីឆ្នាំ2013អាយ៉ាដាមអាបេសិនស៊ូនឹងនៅតែទទួលបានការដឹករលឹកយ៉ាងខ្លាំងហើយស្នាដៃរបស់គាត់ក៏នឹងត្រូវបានចងចាំជារៀងដរាបចំពោះគ្នានេះដើម្បីសំដែងនូវការដឹងគុណចំពោះមโนសេចក្តីតនាការស្រឡាញ់ដ៏ស្មោះត្រង់របស់លោកអាបេសិនស៊ូ រដ្ឋអភិបាលកម្ពុជាបានសម្រេចឲ្យមានការកាន់មរណទុកនៅទូទាំងប្រទេសមួយថ្ងៃគឺនៅថ្ងៃអាទិត្យទី10ខែកក្កដាដែលតម្រូវឲ្យមានការបងហូតទង់ជាតិនៅពយកណ្ដាដងនៅតាមសាលារៀននិងតាមក្រសួងស្ថាប័ននានារបស់ជាតិ